នោះផ្លិតតែឆ្ងល់នេះហើយមិនដឹងស្អីស្អីស្លឹកអស់មិនដឹងណាគេបេះស្លឹកអស់ម៉ែមើលនេះនេះជានួយការបេះស្លឹកនេះជានួយការបេះស្លឹកអើវាឆាប់លាស់ថ្មីហ្នឹងវាចេះស៊ីអស់អីគេវាស៊ីស្អីដើមបើវាស៊ីដើមតិចហ្នឹងអល្មមស៊ីឡើងចេញទឹកហ្នឹងដើមផ្កានេះយើងមកមើលអាចវាណាអាចតកូវហ្នឹងធំធំដល់ធំជាងអាចកដោទៀតធំធំអាចឃើញនៅក្នុងហ្នឹងឃើញខ្មៅខ្មៅហ្នឹងហើយវាតោស្អិតណាហើយរូបរាងតកូវមួយនេះវាដូចមងសាយកន្ទុយគេនឹងអាចកើតអ៊ីចឹងណាហើយតោស្អិតដែរហ្នឹងតកូវហ្នឹងគឺគេនៅចិនគេយកបំពងហូបដែរអញ្ចឹងណាតកូវហ្នឹងព្រោះវាស៊ីច្រើនវាស៊ីស្លឹករុក្ខជាតិច្រើនអញ្ចឹងណាគេយកបំពងទៅហូបហើយមើលនៅពេលដែលយើងថតពីលើទៅវាដូចជីងចក់អញ្ចឹងនេះក្បាលវាប្រកបនៅខាងក្រោមហើយខ្នងរបស់វាហ្នឹងវាធ្វើដូចជាភ្នែកមុខជីងចក់អញ្ចឹងដើម្បីឲ្យស្រូវរបស់វាហ្នឹងច្រឡំអញ្ចឹងណាមើលរូបរាងវាទៅដូចអមងសាយហើយចេះតែសើបដែរអញ្ចឹងណាឆ្ងល់ដែរមិនដបងស្មានតែវាអាចចេះសើបដល់ទៅយកឈើឆ្កឹះទៅឃើញគេកំណើកហើយតោងជាប់ដើមឈើហ្នឹងអញ្ចឹងណាដល់ពេលយើងចាក់វាទៅសើបខាងពេកវាហក់មកខាំយើងដែរតែមិនដឹងវាហក់មកខាំឬក៏វាមិនវាទៅសើបវាពេកអញ្ចឹងណាវាចេះព្រុសទឹកចេញពីមាត់ទៀតណាព្រោះទឹកបៃតងចេញពីមាត់យ៉ាងចាក់វាផ្សើទៅបណ្ដឹងហើយក៏មិនធម្មតាតកូវផ្សេងខ្លាចនេះតកូវនេះធំពេកធំចង់ប៉ុណ្ណៃចង្អល់ឃើញនៅក្នុងរូបអញ្ចឹងឃើញទូចទេណាប៉ុន្តែបើនៅខាងក្រៅធំចង់ប៉ុណ្ណៃចង្អល់នេះគេផ្សើគេនិយាយបរៀងគេឡើងដឹបដឹបបាទជំនួយការកាត់ស្លឹកដើមឈើអីនេះដាក់តាមហ្មងគ្រាប់ទៅដឹងតែស៊ីខ្ទេចតែម្ដងមើលដាក់អត់មានចាប់អារម្មណ៍មើលតាមមួយថ្ងៃឯងហើយស្លឹកស៊ីឡើងខ្ទេចអស់ឡើងស្មានតែមានអ្នកណាគេមកកាត់ស្លឹកអីចឹងណាមកបេះស្លឹកលេងក៏ប៉ិតបងតកៅនេះសោះតកៅហ្នឹងគឺយើងអាចស្លលវិថាយើងអាចពងវាយកទៅហូបបានអីចឹងណាតែមិនដឹងគេធ្វើយ៉ាងម៉េចខ្លះហើយតែឃើញដូចតែយកតាមបំពងលៀងវាទឹកហើយចឹងទៅបោះវាចូលទៅខ្ទះខ្លាញ់ហ្នឹងរួចឯងបំពងបានអញ្ចឹងតែដល់មានច្រើនអញ្ចឹងតាធូបដែរហ្នឹងទៅកៅបែបនេះវាស៊ីសិនលឹកស្អីក៏មិនដឹងស្លឹកមលូនេះមលូឆ្លោះ Monster ដែរសូនីហើយដាក់នៅក្នុងផើងវាមកនឹងរបៀបម៉េចមានតែមួយនៅក្នុងផើងហ្នឹងហើយវាមកស៊ីស្លឹកអស់លែងមិនដឹងវាកើតបានថ្ងៃបាត់បានធំដល់ប៉ុណ្ណាចង្អល់ប៉ុន្តែបើតាមគិតមើលទៅតែមួយថ្ងៃទេស៊ីស្លឹកឡើងធំមានបណ្ណាបណ្ណៃនេះយើងចាក់ប្រវេមាត់វាកន្លែងហ្នឹងមានដៃដៃដូចចៃឆ្កែកន្លែងមាត់វាហ្នឹងគឺដៃវាដូចដៃចៃឆ្កែអញ្ចឹងហើយ
យើងចាក់វាកន្លែងក្បាលហ្នឹងពេកទៅវាព្រោះទឹកចេញមកកម្មមកឃើញតកៅហ្នឹងណែតាវាស៊ីនៅដើមចំពុះហ្នឹងតែគ្រាន់តែឆែឆ្ងល់នៅលើដីហ្នឹងមានស្អីគេសត្វអីគេស៊ីអញ្ចឹងណាមើលទៅសត្វតាដប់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 ហើយដល់ទៅពេលមើលដើមឈើទៅឃើញសត្វដើមតាមតកៅហ្មងសត្វតកៅហើយដើមចំពូហ្នឹងវាស៊ីស្លឹកហើយសត្វតផ្លែទេវាស៊ីដល់ទៅពេលឃើញវាច្រើនពេកទៅហើយអើអង្គុយមើលវាយូរយូរទៅល្អមើលដែរវាដូចជាមងសាយហើយកាលហ្នឹងយកដាក់ឈើដាក់ឈើគោះដាក់ក្នុងប្រអប់ឈើគោះយកមកផ្ទះយកមកលេងដែរតែតែនេះវាមិនដឹងមកពីណាមានតែមួយតែឯងបោធម្មតាប្រហែលជាច្រើនឃើញឡើងពេញដើមឈើអញ្ចឹងណាហើយនេះមានតែមួយនៅលើដើមនេះហ្នឹងដើម Monstera ហ្នឹងហើយភ្ជួរទៀតមានតែមួយនៅក្នុងមកចកាឯមកក្នុងមក small garden ហ្នឹងណានេះដាក់ឲ្យវាមិនស៊ីស្លឹកអាត្រាវនេះអត់ទៅត្រាវមិនត្រាវដើមមានដើមក្តាតហោរ៉ាឲ្យវាមិនស៊ីស្លឹកនេះខ្ជិលបេះព្រោះអីខ្លាចលំអស់ដៃឲ្យវាស៊ីដល់ទៅពេលដាក់ទៅបាត់បាត់រត់ឃើញថាឲ្យវាស៊ីស្លឹកហ្នឹងទៅដើម្បីមើលអញ្ចឹងហើយណាមួយឲ្យវាស៊ីស្លឹកហ្នឹងខ្ជិលកាត់អស់ដាក់លំអស់ដៃឯដៃអញ្ចឹងណាវាស៊ីវាអត់ស៊ីដែរនឹងតណបាត់មិនសូចាប់ស៊ីបាត់ឯហ្នឹងដាក់នៅមុខផ្ទះនេះឈ្មោះនៅម្ដុំនឹងអញ្ចឹងណាហើយមកសុំម៉ៃស៊ីហើយកូនកើតរហូតកូនហើយកូនគេមេខ្មៅគេមិនតែពេលកូនកើតមកប្រសបានមកគោមួយកតុយដាច់មួយកតុយសញ្ញាសួរមេខ្មៅនឹងបកាយចាប់កដោចាប់បានកដោច្រើនហើយគេតែដាក់បាយស៊ីទៅវាសុំមកស៊ីអញ្ចឹងឃើញមានពោះអញ្ចឹងណាហើយមានពោះមានកូនហ្នឹងហើយឲ្យវាស៊ីទៅហើយដាក់តាត្រីឲ្យវាស៊ីឥឡូវចង់ត្រឡប់ដាក់បាយដាក់អីអញ្ចឹងទៅស៊ីតាសាច់កាយតាសាច់ស៊ីហើយបាយអីនៅសល់តិចតួចអីនៅនឹងអត់សូវស៊ីទេស៊ីតាសាច់អីអញ្ចឹងណាវាធ្លាប់ស៊ីកដោអញ្ចឹងសាច់ស្រស់អញ្ចឹងដល់ទៅពេលយើងដាក់ហូបឲ្យទៅធំស្អុយស្អុយអីវាអត់ស៊ីទេដូចជាទឹកផុកអីអញ្ចឹងណាដាក់ទៅដល់អត់ស៊ីហ្មង